ចាំចាហាងហ្នឹងបាទខ្ញុំចាហាងចុះម្ចាស់ហាងពីមុនគាត់ទៅណាបាត់ហើយគាត់បានលោកហាងនេះខ្ញុំហាត់អញ្ចឹងលោកមានដឹងថាគាត់ទៅនៅណាខ្ញុំមិនដឹងដែរអញ្ចឹងអូនកូនច្រើនហើយលោកមានបញ្ហាចង់និយាយមួយខ្ញុំខ្ញុំចង់និយាយរឿងអាដារឿងអីគេនាងមានជំងឺមហារីកខួរក្បាលថាម៉េចថ្ងៃនេះក៏ជាថ្ងៃចុងក្រោយរបស់នាងដែរនាងត្រូវការលោកទីជំនឿដែលនៅក្នុងបេះដូងរបស់នាងនាងនៅកន្លែងដែលលោកធ្លាប់ទៅជួបនាងរាល់ដងបាទ